ហូឡង់និងដាណាម៉ែតនាំមកគេទេយន្តហោះចម្បាំងដល់ទំនើបរបស់អាមេរិកទៅអ៊ុយក្រែនរដ្ឋធានីគៀវចាប់តាំងពីសង្គ្រាមក្រុងមូស្គូបានផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022រហូតមកបណ្ដាប្រទេសប្រចាំលោកនិងសម្ព័ន្ធមិត្តតែងតែខ្នះខ្នែងយ៉ាងខ្លាំងគុតគងគ្រឿងសពីវុធទំនើបជួយដល់កងទ័ពការពារទឹកដីរបស់អ៊ុយក្រែនដើម្បីយកទៅធ្វើសង្គ្រាមទប់ទល់នឹងការឈ្លានពានរបស់រុស្ស៊ីហើយឥឡូវនេះប្រទេសហូឡង់និងដាណម៉ែកកំពុងតែឈានមុខគេសម្រាប់ផ្ទេរយន្តហោះដ៏ទំនើបប្រភេទ F-16 ផលិតដោយសហរដ្ឋអាមេរិកទៅកាន់រដ្ឋាភិបាលគេហទំព័ររបស់បណ្ដាញទូរទស្សន៍ Channel New Asia មានមូលដ្ឋាននៅក្នុងប្រទេសសិង្ហបុរីបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី21ខែសីហាថាលោក Volodymyr Zelensky កាលពីថ្ងៃអាទិត្យបានស្វាគមន៍ចំពោះការសម្រេចចិត្តជាប្រវត្តិសាស្ត្ររបស់ហូឡង់និងដាណម៉ែកចំពោះការផ្ដល់យន្តហោះដ៏ទំនើបរបស់សហរដ្ឋអាមេរិកប្រភេទ F-16 មកដល់ប្រទេសអ៊ុយក្រែននេះជាសកម្មភាពចុងក្រោយបង្អស់របស់សម្ព័ន្ធមិត្តលោកខាងលិចដើម្បីពង្រឹងកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសអ៊ុយក្រែនដើម្បីទប់ទល់នឹងការឈ្លានពានរបស់រុស្ស៊ីលោកប្រធានាធិបតីអ៊ុយក្រែនបានស្វែងរកយន្តហោះទំនើបអស់រយៈពេលជាច្រើនខែកន្លងមកហើយដើម្បីពង្រឹងកម្លាំងកងទ័ពអាកាសសម័យសូវៀតរបស់អ៊ុយក្រែនស្របពេលរដ្ឋាភិបាលក្រុងគីវកំពុងតែបន្តការវាយបកយ៉ាងខ្លាំងប្រឆាំងនឹងកម្លាំងទេហ៊ានរុស្ស៊ីទាំងនៅភាគខាងកើតនិងភាគខាងត្បូងរបស់ប្រទេសអឺរ៉ុបខាងកើតមួយនេះស្របគ្នានេះដែររដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃសុក្រសប្តាហ៍មុនក៏បានប្រកាសអំពីការយល់ព្រមលោកកាប្តេនយន្តហោះ F-16 ផលិតដោយសហរដ្ឋអាមេរិកជាមួយនឹងការបណ្ដំបណ្ដាលដល់អ្នកបើកបរយន្តហោះរបស់អ៊ុយក្រែននឹងចាប់ផ្ដើមនៅខែនេះការសម្រេចចិត្តរបស់ក្រុងវ៉ាស៊ីនតោនអាចនឹងអនុញ្ញាតឲ្យអ៊ុយក្រែនចាប់ផ្ដើមដាក់ពង្រាយយន្តហោះដ៏ទំនើបរបស់សហរដ្ឋអាមេរិកនៅដើមឆ្នាំ2024ខាងមុខនេះប្រមុខការទូតកូរ៉េខាងជើងចោទប្រកាន់ថាអាមេរិកជាអ្នករុញច្រានវិបត្តិអ៊ុយក្រែនរុស្ស៊ីទៅដល់មាត់ជ្រោះនៃមហន្តរាយនុយក្លេអ៊ែរប្រមុខការទូតរបស់កូរ៉េខាងជើងនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះបានចោទប្រកាន់សហរដ្ឋអាមេរិកថាជាអ្នកជំរុញវិបត្តិអ៊ុយក្រែនពោះទៅរកគ្រោះមហន្តរាយនុយក្លេអ៊ែរជាសកលតាមរយៈការផ្គត់ផ្គង់យន្តហោះចម្បាំង F-16 ដល់កងកម្លាំងរបស់ទីក្រុងគីវហើយមន្ត្រីជាន់ខ្ពស់ការទូតរបស់កូរ៉េខាងជើងដល់ដែននេះក៏បានរិះគន់ធ្ងន់ធ្ងរផងដែរថាទីក្រុងវ៉ាស៊ីនតោនមិនមានសិទ្ធិរិះគន់ដល់កិច្ចសហប្រតិបត្តិការយោធារបស់ទីក្រុងព្យុងយ៉ាងជាមួយរុស្ស៊ីនោះទេបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី24ខែសីហាឆ្នាំ2023បានដឹងថារដ្ឋមន្ត្រីការពារជាតិកូរ៉េខាងជើងលោកកាំងសុនណាំបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានផ្សព្វផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន KCNA ថាសហរដ្ឋអាមេរិកមិនមានសិទ្ធិផ្លូវច្បាប់ឬហេតុផលណាមួយខាងសិលធម៌ដើម្បីរិះគន់កិច្ចសហប្រតិបត្តិការធម្មតារវាងរដ្ឋអធិបតេយ្យនិងរដ្ឋផ្សេងៗនៅក្នុងវិស័យការពារជាតិនោះទេលើពីនេះសហរដ្ឋអាមេរិកត្រូវតែទទួលខុសត្រូវចំពោះការរញច្រានវិបត្តិអ៊ុយក្រែនដល់មាត់ជ្រោះនៃសង្គ្រាមនុយក្លេអ៊ែរសកលដោយការផ្គត់ផ្គង់យន្តហោះចម្បាំង F-16 ដល់របបអាយ៉ង Zelensky ដែលធ្វើឲ្យសង្គ្រាមត្រឹមចំនួនទឹកដីនៃព្រំដែនខ្លាយទៅជាសង្គ្រាមកាន់តែរីធំជំវិញសង្គ្រាមអ៊ុយក្រែនរុស្ស៊ីផងដែរកូរ៉េខាងជើងបានថ្កោលទោសក្រុងវ៉ាស៊ីនតោនចំពោះការផ្គត់ផ្គង់គ្រឿងសពាវុធរួមទាំងគ្រាប់បែកចង្កោមដល់អ៊ុយក្រែនហើយជាមួយនេះកូរ៉េខាងជើងក៏បានបដិសេធថាខ្លួនមិនបានផ្ដល់កំភ្លើងធំគ្រាប់រ៉ុកេតនិងកំជ្រួចដល់រុស្ស៊ីឡើយសូម្បីតែខ្លួនគ្រប់គ្រងទីក្រុងមូស្គូក្នុងសង្គ្រាមជាមួយអ៊ុយក្រែនក៏ដោយទីក្រុងព្យុងយ៉ាងបានស្វែងរកការពង្រឹងទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយរុស្ស៊ីដែលបានអញ្ជើញរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គៃសូហ្គូចូលរួមនៅក្នុងព្រឹត្តិការណ៍រំលឹកខួបទី70ឆ្នាំនៃការបញ្ចប់សង្គ្រាមកូរ៉េកាលពីខែមុនក្រុមអ្នកតាមដានបាននិយាយថាកូរ៉េខាងជើងនិយាយត្រូវគឺសហរដ្ឋអាមេរិកបានយល់ព្រមបញ្ជូនយន្តហោះចម្បាំង F-16 ទៅកាន់អ៊ុយក្រែនពីប្រទេសដាណម៉ែកនិងហូឡង់ដើម្បីជួយទីក្រុងគៀវនៅក្នុងការវាយលុករបស់ខ្លួនប្រឆាំងនឹងកងកម្លាំងរុស្ស៊ីដែលជាការបញ្ឆេះសង្គ្រាមឲ្យកាន់តែរីកធំជាជាងបង្កើតយុទ្ធសាស្ត្ររកទុកចរចាទៅវិញបើតាមស្ថានភាពជាក់ស្ដែងគេមើលឃើញថាវិបត្តិសង្គ្រាមអ៊ុយក្រែនរុស្ស៊ីនឹងមានភាពតានតឹងរវាងអាមេរិកនិងកូរ៉េខាងជើងបានរុញច្រានសម្ព័ន្ធមិត្តរុស្ស៊ីនិងកូរ៉េខាងជើងឲ្យខិតចូលគៀកជិតគ្នាជាងពេលណាទាំងអស់ជាក់ស្ដែងនៅក្នុងដំណើរទៅកាន់ទីក្រុងព្យុងយ៉ាងកាលពីពេលថ្មីៗនេះដើម្បីចូលរួមពិធីបុណ្យប្រារព្ធខួប70ឆ្នាំការបិទបញ្ចប់សង្គ្រាមកូរ៉េរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គៃសូហ្គូបានថ្លែងចា
ាត់ទុកកូរ៉េខាងជើងជារដ្ឋមិត្តនិងជាដៃគូដ៏សំខាន់របស់រុស្ស៊ីកូរ៉េខាងជើងជាដៃគូដ៏សំខាន់ដែលមានព្រំដែនជាប់រុស្ស៊ីនិងមានប្រវត្តិសហការគ្នាតាំងពីយូរលង់មកហើយរុស្ស៊ីចង់ពង្រឹងសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរគួរបញ្ជាក់ថារុស្ស៊ីស្ថិតនៅក្នុងចំណោមប្រទេសដ៏កម្រដែលនៅបន្តរក្សាទំនាក់ទំនងនិងបោះឆ្នោតប្រឆាំងនៅក្រុមប្រឹក្សាសន្តិសុខដើម្បីការពារកូរ៉េខាងជើងពីការដាក់ទណ្ឌកម្មថ្មីបន្ថែមទៀតរបស់សហគមន៍អន្តរជាតិក្នុងរឿងអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរយោធាហើយជាការឆ្លើយតបកូរ៉េខាងជើងបានបោះឆ្នោតប្រឆាំងនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិដែលថ្កោលទោសសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែន។